Nike AirPod Sydney nummer 40. មកនេះពីថ្ងៃទី20ខែ9ឆ្នាំ2022យើងបានត្រឡប់មកពីប្រទេសកម្ពុជាមកវិញមកដល់Airport Sydney នៃប្រទេសអូស្ត្រាលីក្នុងទីក្រុង Sydney ចាំតែគេហ៎
ូវនេះរថយន្តអាចបើកក្នុងល្បឿនងាយ100គីឡូម៉ែត្រក្នុងមួយម៉ោងHow many kilometers from airport to here? ឡើងយើងបានចូលមកដល់តំបន់ទីមួយហៅថាលីវពូលហើយយើងបានបាត់ចិត្តទៅឆ្វេងទៅតាមផ្លូវលូនីសុកមិនមានសួរទៅអ្នកបើរថយន្តដើម្បីចង់នឹងចង្អុលពីអ្នកផតមកដល់ទីកន្លែងដែលចំមិនជុំមិនមិនបន្តែគេស្ដាប់មិនឮហើយគេបានលើស្ងៀមអញ្ចឹងខ្ញុំក៏មិនដឹងថាចង្ងាយពីអ្នកផតមកដល់កន្លែងជុំមិនមិនចង្ងាយប៉ុន្មានគីឡូម៉ែត្រដែរកន្លែងនេះវាមិនជីកចូលផ្លូវក្នុងផ្លូវតូចខាងក្នុងមកទៅហើយលូនីសុកខាងទំនិញនៅលូនីទឹកទៀតផ្ទះជាជននៅតាមដងផ្លូវI'm not sure.
riesco. Chia sông thì chứ bọn trẻ để tâm văn sự tôn này mới còn xây dựng bọn nó tiếng tiếng đọc tiếng chắc là những cái hơi thật khát rồi em vẫn nhiều nơi chúng ai phải buôn rồi mà tiếng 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 đọc lớp một
ៅផ្លូវចៃលង្ខាប្រមត្តវិញ្ញោអញពីជាសាលារៀនកូនសិស្សខាងមុខពីជា Shopping Center Camellia Miller Shopping Center ហើយផ្លូវនេះគឺជាផ្លូវខាប្រមត្តវិញ្ញោបួនរៃមកជាយានទៅដល់ផ្លូវបោះស្ដាប់តែជាyou must have flight to the right. You must have flight to the right. 300 meters to the right.